កោះពេជ្រសមាជិកកលាករគូវិស័យទី6ដូចតទៅបង្គោលក្រហមលីនចម្រើនទម្ងន់57គីឡូក្រាមជាកលាករមកពីក្លឹបបូរីរាជសីមានរិទ្ធបង្គោលខៀវសំណាងកុងគាទម្ងន់57គីឡូក្រាមដូចគ្នាជាកលាករមកពីក្លឹបដួងសែនសុខគុណខ្មែរសម្រាប់ជនជាតិថ្មីថាលើល្ងាចនេះម៉ោង6គឺមានព្រឹត្តិការណ៍សង្ហាសេដៀមនៅចាប់ផ្ដើមពីម៉ោង6ល្ងាចនៅកោះពេជ្រតែផ្សាយបន្តផ្ទាល់នៅមានការប្រគំមន្ត្រីពីតារាចម្រៀងល្បីល្បីដែលការផ្សាយបន្តផ្ទាល់ពីការប្រកួតបាល់ទាត់បុកឃ្លេព្រីមៀរលីករវាងលីវើពូលនៅ Manchester United ចាប់ពីវេលាម៉ោង9ទៅដែលផ្សាយបន្តផ្ទាល់ហើយម៉ោង6គឺចាប់ផ្ដើមនៅកម្មវិធីរបស់សង្ហាសេដៀមចារក្តីអរគុណដល់ស្រាបៀលីអូចែករំលែកភាពរីករាយដល់អស្ចារ្យរបស់លោកអ្នកចែករំលែកជាមួយនឹងស្រាបៀលីអូស្រវឹងសូមមេត្តាកុំបើកបោហើយនៅក្នុងកង្វល់កំពុងបងប្អូនកុំភ្លេចពេលគាត់ភ្លាមអត់យករង្វាន់ត្រៀមគូវិស័យទី6ទឹកទី1ហើយបង្គោលក្រហមលីនចម្រើននេះប្រគល់លើចុងក្រោយជាមួយនឹងកីឡាករសល់ណារ៉តឈ្នះសល់ណារ៉តដែលធ្វើឲ្យសល់ណារ៉តសម្រាប់សន្លប់នៅក្នុងទឹកទី4គ្រូបង្វឹកគឺលោកឡុងសេលីនមកពីក្លឹបបូរីរាជសីមានរិទ្ធរីឯបង្គោលខៀវសំណាងគុកគាអាយុ23ឆ្នាំកម្ពស់មានម៉ែត្រ70ដូចគ្នាទម្ងន់57គីឡូក្រាមដូចគ្នាទីលំនៅបច្ចុប្បន្ននៅភូមិមានរិទ្ធឃុំកណ្ដាលស្រុកឈូកខេត្តកំពតគ្រប់ប្រកួតបាន17ដងឯណោះលើសកីឡាករបង្គោលក្រហមឈ្នះ14ដងចាញ់3ដងបដូរដៃគូសន្លប់ចំនួន6ដងប្រគល់លើកចុងក្រោយជាមួយនឹងកីឡាករអែមសារៈចាញ់អែមសារៈបោសន្លប់នៅក្នុងទឹកទី2ជាកូនសិស្សរបស់លោកជួនតំណាងមកពីក្លឹបគូ40គុណខ្មែរអ្នកបញ្ជាក្នុងការប្រគួតគឺលោកបៃរតនៈក្រុមទីតាំងទី1លក្ខណៈស្ទៀបស្ទងគ្នាមិនទាន់មានអ្វីជាកាត់សម្គាល់នោះទេកាត់សម្គាល់ម្ដងបន្តិចម្ដងបន្តិចហើយនៃការប្រកួតទោះបីជាយ៉ាងណាខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ស្រាបៀលីអូត្រូវមាត់ត្រូវចិត្តចៃរំលែកនៅភាពរីករាយជាមួយនឹងស្រាបៀលីអូដែលឆ្វេងមាត់ស្ដាំរបស់បង្គោលខៀវគុំគៀចាប់បានឡើងជាគុំឆ្វេងមួយរបស់គុំគៀចម្រើនបំរុងឡើងសងធ្វើឲ្យកើតទាត់ស្ដាមមួយរបស់ចម្រើនលីនចម្រើនបង្គោលក្រហមសំណាងគុំគៀបង្គោលគៀគាត់ឆ្វេងរបស់គុំគៀស្ទុះចូលទៅរិចឆ្វេងមាត់ស្ដាមរបស់គុំគៀឡើងជាគុំមួយជង្គង់ឆ្វេងជង្គង់ស្ដាំរបស់ចម្រើនសងស្ដាមម្ដាយគាត់ក្រៅមួយទូស្ដាមចូលវាឲ្យកាត់ឡើងជង្គង់ស្ដាមមួយជង្គង់ឆ្វេងរបស់បង្គោលខៀវសំណាំងគុំគៀគាត់ស្ដាមរបស់ចម្រើនខោទូចូលហាក់មួយជើងរបស់ចម្រើនទៀតរិចឆ្វេងរបស់ចម្រើនគង្គាស្ទុះអោបឡើងជង្គង់ស្ដាមមួយរបស់គង្គាអាល់គាត់ជាបន្តគាត់ស្ដាមរបស់ចម្រើនឡើងជង្គង់របស់ចម្រើនជង្គង់ស្ដាមរបស់គង្គាសងជង្គង់ឆ្វេងរបស់គង្គាមួយទៀតឡាយជង្គង់ស្ដាំរបស់ចម្រើនទាស់ជើងទាស់ដល់ឡាយជង្គង់ស្ដាំចាប់ទឹកទី1ក្រៅគូវិស័យទី6ទឹកទី2គូវិស័យទី6ទឹកទី2បានឈានចូលមកដល់ខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ម្ចាស់អុកធំធំនៅក្នុងកម្មវិធីគីស្រាបៀលីអូត្រូវមាត់ត្រូវចិត្តឥឡូវបន្តការប្រកួតលើសង្វៀនប្រកួតរវាងកីឡាករបង្គោលក្រហមលីនចម្រើននៅបង្គោលខៀវសំណាំងគុកគៀលោកបៃរតនាហើយកីឡាករទឹកពីរមកប្រកួតកណ្ដាលសង្វៀនប្រកួតជាបន្តតតស្ដាមមួយរបស់សំណាងគុកគៀមកស្ដាំចម្រើនឡើងជង្គង់អត់តាន់កាច់បំរុងផ្ដួលរបស់គុំគា
លោកអញ្ញាកណាបំបែកញ៉ាតតស្ដាំរបស់គុំគាចម្រើនចាប់បានឡើងជង្គង់ស្ដាំមួយរបស់ចម្រើនឡើងជង្គង់របស់គុំគាឆ្វេងសងលោកអញ្ញាកណាបំបែកឯឆ្វេងមាត់ស្ដាំរបស់គុំគាចម្រើនកាច់ដួលដួលទាំងចំហទាំងអស់គ្នាចម្រើននៅលើគុំគាលើបឡើងយ៉ាងឆាប់រហ័សបន្តការប្រកួតតតស្ដាំមួយរបស់ចម្រើនអោបឡើងជង្គង់ឆ្វេងរបស់គុំគាលោកអាញាកណ្ដាលបបាយមកកណ្ដាលសង្វៀនប្រកួតជាបន្តអ្នកតតក្រៅមួយរបស់គុំគៀលឡើងជង្គង់របស់គុំគៀលចម្រើនឡើងសងវិញតតស្ដាំមួយរបស់ចម្រើនខុសតតស្ដាំរបស់គុំគៀលសងគ្រិះគ្រាបានវេវៃកើតឡើងជង្គង់មិនទាន់លោកអញ្ញាកណ្ដាលបំបែកការប្រកួតគាត់ក្រៅមួយចម្រើនគុំគាចាប់បានកាច់ឡើងជង្គង់ឆ្វេងរបស់គុំគាបំរុងនឹងវាយកាយលោកអញ្ញាកដាលទប់ជាប់មកកដាសង្វៀនប្រកួតជាបន្តដល់ការប្រកួត1-2ចាប់កាច់បានចម្រើនធ្វើវាយកាច់គុំគាកាច់ទៅវិញឡើងជង្គង់របស់ចម្រើនមួយបាត់ស្ដាំរបស់ចម្រើនគុំគាបាត់ស្ដាំម្ដាយឡើងជង្គង់ឆ្វេងមួយចប់ទឹកទី2មួយទឹកទី3បាទទឹកទី3នៃការប្រកួតរបស់យើងបន្តទៀតក្នុងការប្រកួតគូចុងក្រោយលីនចម្រើនជាមួយនឹងសំណាងគុំគាអ្នកណាក្ដីមិនភ្លេចអរគុណដល់ម្ចាស់បឋមធំនៃការប្រកួតរបស់យើងថ្ងៃអាទិត្យពេលម៉ោង4រហូតដល់ម៉ោង6ល្ងាចសម្រាប់ការប្រកួតនៅបាយ័នបឹងស្នោលីយ៉ូបៀចង់ចែករំលែកភាពរីករាយដល់អស្ចារ្យរបស់លោកអ្នកចែករំលែកជាមួយនឹងស្រាបៀលីអូក៏តែបងប្អូនសូមចងចាំថាស្រវឹងសុមេតាកំបើកបងអ្នកណាក្តីគ្រប់ច្បាប់ចរាចរណ៍សុខភាពខ្លួនឯងនិងអ្នកដទៃគ្រប់ជីវិតខ្លួនឯងនិងគ្រប់ជីវិតអ្នកដទៃតែមួយសុខភាពការពារជីវិតមួយសុខភាពមួយអ្នកកណ្ដាលអើយលោកមីរតនាចូលចាប់ញែកទៅទាំងពីរបាទសុទ្ធតែយុវជនវ័យក្មេងមិនក្មេងក៏មកទេគ្រាន់តែគាត់ឈានចូលចាប់យកវិស័យនៃការប្រគួតប្រដាល់ក្នុងអាជីពរបស់ខ្លួនដោយសារតែការស្រឡាញ់នៅចូលចិត្តនៃការចង់រក្សាដំណើរគេដូនតារបស់ខ្មែរគឺក្បាច់គុណបុរាណខ្មែរនេះឯងអញ្ចឹងសង្កេតលះបង់អាជីពផ្សេងៗមកចាប់យកសងវៀននៃការប្រគួតប្រដាល់ក្បាច់គុណបុរាណខ្មែរបាទតែទៅមិនធម្មតាទេសម្រាប់បកគោខៀវវាយបាន17ដងហើយតរៀតសម្រាប់នៅទាំងពីរលឿនចម្រើនមកពីក្លឹបបូរីរិស័យមីនិតបកគោខៀវមកពីក្លឹបដូន40កុលខ្មែរកូនសិលលោកគ្រូជួនសំណាងមកពីសំណាងគុំឃាបាទសំណាងគុំឃាគឺសំណាងមានទឹកគុំឃាគុំឃាទឹកបាទសំណាងគុំឃាសំណាងមានទឹកអេយាយលេងទេជាមួយលោកជួនសំណាងបាទរដ្ឋមន្ត្រីម្នាក់ដែរនៅក្នុងសហព័ន្ធបណ្ដាលរបស់យើងបាទបាទមានក្លឹបបណ្ដាលអាជីពតែកូនសើគាត់បានបានដែរបានធ្វើការប្រកួតជាញោមញោមដែរបាទបាទថ្ងៃនេះមិនដឹងឲ្យឈ្នះដឹងចាញ់ទេជាមួយលឿនចម្រើនគូចុងក្រោយរបស់យើងហើយក៏សូមអរគុណបងប្អូនទស្សនិកជនណាដែលបានតែកែងតែតែគ្រប់គ្រងនៃការប្រកួតកីឡាបណ្ដាលរបស់ទូរទស្សន៍បាយ័ននិង BTV ជារៀងរហូតមកដល់ពេលនេះបាទឡរនេះតតជើងស្ដាំមួយរបស់ចម្រើនឆ្វេងរបស់កលាករគុំគាកាយឆ្វេងជុំឆ្វេងរបស់សំណាងគុំគាធាក់ឆ្វេងមរៀតលូឆ្វេងលូស្ដាំកាយស្ដាំមរៀតអត់អីទេបិទក្រៅញ៉ាកណាចាប់បំបែកបន្តបន្ត
ចន្លោះមួយបាទតាក់ទី2បាទតាក់ទី3គៀកមកនៃការប្រកួតហើយហើយអាសកតជង្គង់មួយបាទងើបឡើងបានជាធម្មតាមិនជាបញ្ហាទេបន្តទៀតបាទអេបាក់ញើសចូលខ្លួននេះដែរបាទមិនដឹងពេលនេះតតជើងក្រោមឆ្វេងស្ដាំដេញតាមរបស់គុំគីអសំណាងគុំគីអសំណាងទឹកឆ្វេងស្ដាំកែងឆ្វេងស្ដាំរៀតកែងឆ្វេងចាប់ទឹកចាប់ទឹកទី3បាទទី4គូទី6ដែលជាគូចុងក្រោយទឹកទី4ជាបន្តរវាងកីឡាករលីនចម្រើននិងកីឡាករសំណាងគុំគីឡាយជង្គង់ឆ្វេងកោះកែងរបស់គុំគីឡាយជង្គង់របស់គុំគីចម្រើនឡើងសងវិញជង្គង់ស្ដាំជង្គង់ស្ដាំសងរៀងខ្លួនជង្គង់មួយជង្គង់ស្ដាំមួយជង្គង់ឆ្វេងឡើងជង្គង់ឆ្វេងរបស់គុំគីឡើងជង្គង់ពីក្រោយរបស់គុំគីតោះការប្រកួតជាបន្តមកកណ្ដាលសង្វៀនប្រកួតទោះបីយ៉ាងណាក៏ខ្ញុំបាទក៏សូមថ្លែងអរគុណម្ចាស់អុកធំធំនៅក្នុងកម្មវិធីគីស្រាបៀលីអូត្រូវមាត់ត្រូវចិត្តកំពូលអ្នកប្រដាល់ស្រាបៀលីអូដល់ការប្រកួតបាត់កែងមួយខមិនដល់លោកអាញាកណ្ដាលចាប់ជាប់មកកណ្ដាលសង្វៀនប្រកួតជាបន្តពុតខ្លួនមួយសិនបាទចិត្តចាប់ទឹកទី4ពុតខ្លួនមួយយកទឹកទី5ជាបន្តតរក្រៅមួយរបស់គុំគីចូលលើវៃកើតបាត់កែងឡើងជង្គង់របស់គុំគីធ្វើឲ្យចម្រើនទ្រុបទៅលើពួរចម្រើនថាអត់អីទេខ្ញុំអាចបន្តទៀតបានដល់ទឹកទី5ជាទឹកបញ្ចប់បានឲ្យតែវៃប៉ុណ្្នឹងរហូតកុំវៃខ្ញុំឈឺឈឺអេនិយាយលេងទេអស្ចារ្យបងប្អូនបាទកែងចាំមកមួយសិនមើលជាបន្តមានឈាមអត់អត់អីទេសំណាងគុំគីនៅតដាចូលចម្រើនលីនចម្រើនកូនសិស្សរបស់លោកគ្រូលីនបានឡងស៊ីលីនបង្គោលសបង្គោលស1 2បានលោកអាញាកណាសំរងមួយសិន4អវ័យមិនតបង្គោលខៀវវាយលោមានសិទ្ធ7រាប់បង្គោលកោហោ8បន្តការប្រកួតងក់ក្បាលកំឲ្យខូបន្តការប្រកួតតកូនឡុងសេលីនលីនចម្រើនបាត់ស្ដាំរបស់គុំគីតត់ឆ្វេងរបស់គុំគីបាទឡុងសេលីននេះក៏ជាកីឡាករអតីតជាកីឡាករមួយល្បីមួយរូបដែរតត់ស្ដាំឡាយជង្គង់អូឡាយជង្គង់ឆ្វេងពីជង្គង់ទួនទួនរបស់កីឡាករគុំគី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 ប្រែថាតើបើដាក់ព្រះម៉ែគុំគីរមងទៅស្រួលហើយមិនមែនទេនេះសំណាងគុំគីសំណាងមានទឹកគេដើរចូលចាប់ទឹកទី4ខ្ញុំថាបន្តបានទឹកទី5គឺទឹកទី5មែន6ដែលជាគូចុងក្រោយទឹកទី5ដែលជាទឹកផ្លាច់ប្រត់បន្តការប្រកួតហើយក៏សូមថ្លែងអំណរគុណដល់ម្ចាស់ធំធំនៅក្នុងកម្មវិធីផងដែរស្រាបៀលីអូត្រូវមាត់ត្រូវចិត្តតែពេលដែលពិសាស្រាបៀលីអូសូមកុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងដែលមានរង្វាន់យ៉ាងស្ថិតស្ថេរសម្រាប់អ្នកលោកអ្នកពិសាស្រាបៀលីអូហើយបន្តការប្រកួតនៅលើសង្វៀនប្រកួតជង្គង់ស្ដាប់មួយរបស់គុំគីលោកអញ្ញាកណ្ដាលបំែកដល់ការប្រកួតខ្ញុំថាឯចេះខោគោក្រហមបំែកមិញលើកដៃថាខ្ញុំអាចប្រកួតបានដល់ទឹកទី5មិនអីទេលោកគ្រូរាប់ចុះមួយគេជួយអាយ៉ាពីនឹងធ្លាក់ពីលើសង្វៀនប្រកួតចាំលេងសៀចាំលេងសៀលើសង្វៀនចាំសង្វៀនបយ័ននេះណាវាធ្លាក់ពីលើសង្វៀននេះក្រោមស្បៃតង់សោះអអរគុណណាស់បងប្អូនកាកាឡាកក៏ចូលចិត្តក្រាក់ឲ្យតែមកដល់សង្វៀនបយ័នសបាយជិះនឹងវាយបាទវាយឈ្នះចាញ់មិនដឹងនឹងថាសបាយតែសបាយហើយហ្នឹងសញ្ញាទៅបានលុយច្រើនដែរអ
តរីតាចូលបាទអញ្ញាកណាបង្ខំនៃការប្រកួតហើយបើចង់មកហើយបាទកុំគៀននេះតើវាយអឺចម្រើនវាយលង្ហត់អីឥឡូវលេងចង់បើតាមវាយហើយហត់ខ្លួនឯងហត់ខ្លួនតើវាយពេកបាទចូលមួយក្រោមកុំគៀបាទការប្រកួតនេះគឺដកជាតិដកទឹកចុងក្រោយនៃកម្មវិធីគូចុងក្រោយរបស់យើងទៅហើយរបស់សងវិញរបស់ស្រាបៀលីអូលេងនេះពីសង្ហាសេដៀមវេលាម៉ោង6មានការរៀបគុំមន្ត្រីដើម្បីអបអសាទរការប្រកួតដល់សំខាន់មួយនៅក្នុងក្របខ័ណ្ឌបោកក្លេ Spring League រវាងហង្គក្រហមលីវើពូលជាមួយនឹង Manchester United តែសង្ហាសេដៀមនឹងមានការផ្សាយបន្តផ្ទាល់ជូនបងប្អូនទស្សនិកជនចាប់ពីវេលាម៉ោង9តទៅនឹងឲ្យកោះពេជ្របងប្អូនចូលរួមបានច្រើនតាចូលបន្តរបស់បង្គោលខៀវសំណាងគុំខៀវតាចូលបាទម៉ោងក៏ខិតហើយដែរបាទមិនមានអីទេ5ទឹកពេញហើយសម្រាប់គូចុងក្រោយរបស់យើងនៅពេលនេះបាទសប្តាហ៍ក្រោយឈានដល់ការប្រកួតសំបត្តិបន្តសម្រាប់ការប្រកួត2គូសម្រាប់ការប្រកួតរបស់លីអូបៀកំពូលអ្នកប្រដាល់របស់ស្រាបៀលីអូហើយបន្តមកហើយញ៉ាំកណ្ដាចាប់បបែកលីនចម្រើនសំណាងគង្គាគូចុងក្រោយរបស់យើងបាទថ្ងៃនេះគឺគីឡូ657ដល់គូចុងក្រោយបាទអូបាទអូដាក់គ្នានេះចុងក្រោយដែរអោះមិនទៅអីទេចប់ម៉ោងហើយការគូទី5បាទចប់ទឹកទី5ចប់ទឹកទី5 5មកកណ្ដាលបង្គោលខៀវសំណាងគង្គាឈ្នះបង្គោលក្រហមដោយពិន្ទុ